ណៃ3តំបន់នេះគឺមានកលាកោចូលសាជីវមួយដែលប្រកបហើយយ៉ាងឱកាសរបស់កម្ពុជាត្រង់នេះអត់អនសាយទេឱកាសចូលកលាកោ90ភ្លេងអត់ក៏ល្អមែនតើតាមស្មារតីទៅនឹងមួយសម្រាប់កម្ពុជាទី33ល្អមែនតើ90ភ្លេងសម្រាប់មិនស៊ូត្រង់នេះអូហូយបាទអញ្ញាគមត្របចាប់បានមិនចេញបាទគិតនេះកន្លែងនេះគឺ90ភ្លេងល្អមែនតើទស្សនារូបភាពយឺតយឺតអូយបាទកន្លែងនេះគឺពិតជាល្អមែនតើបាទព្រៀងខែជើងជាបន្តសម្រាប់ហុងកុងតាមស្មារមួយទៅនឹងមួយនាទីទី33សារវិយោរបស់វិសាខារូបនេះបាទពិតជាអស្ចារ្យមែនតើណា90ភ្លេងគេរកបានគ្រប់បាល់សម្រាប់ការគូជុំទី2ហើយបាទទោះស្អីនឹងកញ្ញាជាទីមន្ត្រីយើងឃើញហើយបាទអំបញ្ញមិននិយាយបាទឃើញថាទីបំផុតបាទអាចបំបែកភាពតានតឹងបានបាទទស្សនារូបភាពបាទអ្នកដែលបញ្ជូនចេញនេះសារ៉ូស៊ីបបាទសារ៉ូស៊ីបញ្ជូនចេញមកកែវសុខភេងជើងស្ដាំរបស់គេនឹងអត់ប៉ណីទេបាទល្អមែនតើនេះទស្សនារូបភាពពីខ្លង់ពីក្រោយម្ដងទៀតបាទល្អបាទល្អមែនតើតែម្ដងបាទការ